ប្រតិកម្មរបស់ព្រះសង្ឃវត្តសាមគ្គីរាំងសីបានធ្វើឡើងតាមរយៈសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី2កុម្ភៈព្រះសង្ឃមិនជំទាស់ទៅនឹងអាជ្ញាធរដែលចង់បង្កើតគណៈកម្មការដើម្បីត្រួតពិនិត្យរដ្ឋបាលនៅវត្តសាមគ្គីរាំងសីព្រោះជាទូនីតិរបស់សមាជិកក្រុមលំដាប់ថ្នាក់ដើម្បីរក្សានៅសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមក៏ប៉ុន្តែ ករណីដែលអ្នកនាំពាក្យសាលាធិធានីភ្នំពេញលោកឡុងឌីម៉ងបានផ្ដល់បទសម្ភាសន៍ជូនប្រព័ន្ធផ្សព្វផ្សាយត្រូវបានព្រះសង្ឃចាត់ទុកថាជាការចោទប្រកាន់ឬវត្តសាមគ្គីរាំងសីមុនពេលធ្វើការត្រួតពិនិត្យនិងស៊ើបអង្កេតសេចក្តីប្រកាសព័ត៌មានលើកឡើងថាការលើកឡើងរបស់អ្នកនាំពាក្យសាលាធិធានីភ្នំពេញធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរលើកិត្តិយសរបស់វត្តសាមគ្គីរាំងសីដែលព្រះសង្ឃនិងពុទ្ធបរិស័ទវត្តសាមគ្
ដោយសារតែលោកលងលីម៉ងដែលបានផ្ដល់បទសម្ភាសន៍តាមប្រព័ន្ធផ្សព្វផ្សាយមានជាអាចថាវត្តសាមគ្គីរាំងសីមិនសហការជាមួយអាជ្ញាធរដែនដីអនុញ្ញាតឲ្យប្រជាពលរដ្ឋរស់នៅក្នុងវត្តអារាមដែលប្រជាពលរដ្ឋទាំងនោះតែងតែចេញពីវត្តទៅធ្វើបាតកម្មឬកោតកម្មព្រះសង្ឃបានធ្វើសកម្មភាពដុតរថយន្តរបស់រដ្ឋ ព្រះសង្ឃនៅក្នុងវត្តសាមគ្គីរាំងសីតែងតែចូលរួមក្នុងកោតកម្មបាតកម្មផ្សេងៗនិងមានព្រះសង្ឃប្រព្រឹត្តអំពើហិង្សាជាដើមព្រះសង្ឃវត្តសាមគ្គីរាំងសីបានទាមទារឲ្យអ្នកនាំពាក្យបង្ហាញភស្តុតាងហើយថាការចូលរួមធ្វើកោតកម្មឬបាតកម្មគឺជាសិទ្ធិរបស់ប្រជាពលរដ្ឋនិងព្រះសង្ឃដែលមានកំណត់ក្នុងរដ្ឋធម្មនុញ្ញ មួយយ៉ាងវិញទៀតវត្តអារាមជាទីកន្លែងស្នាក់អាស្រ័យរបស់ប្រជាពលរដ្ឋរងគ្រោះដែលគ្មានទីពឹងពិសេសប្រជាពលរដ្ឋដែលមានបញ្ហាដីធ្លីមកពីតាមបណ្ដាខេត្តនានាលោកឡុងឌីម៉ងអ្នកនាំពាក្យសាលារាជធានីភ្នំពេញបានចាត់ទុកសេចក្តីប្រកាសខាងលើថាជាសិទ្ធិរបស់ព្រះសង្ឃរីឯអាជ្ញាធរបានប្រជុំត្រៀមលក្ខណៈរួចរាល់ហើយដើម្បីចុះទៅធ្វើរដ្ឋបាលត្រួតពិនិត្យនៅវត្តសាមគ្គីរាំងសីប៉ុន្តែរហូតមកដល់ថ្ងៃន